បាទសូមគោរពជាសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបងប្អូនហើយក៏សូមអរគុណដល់បងប្អូនដែលតែងតែនិយមតាមដាននៅវីដេអូរបស់ខ្ញុំនៅក្នុង Channel របស់ខ្ញុំបាទថ្ងៃនេះគឺប្លែកមានបានធ្វើរូបដើម្បីថតបង្ហាញបងប្អូនទេប៉ុន្តែថ្ងៃនេះសម្រាប់ហែបន្តិចបងមើលភាសាបុរាណខ្មែរយើងម្ដងហើយនាទីនេះគឺផ្លូវឆ្ពោះទៅទីក្រុងកោះធំទៅក្នុងទីក្រុងកោះធំមានប្រាសាទបាយ័នមួយគឺជាផ្លូវឆ្ពោះទៅទីក្រុងកោះធំហើយទីនេះគឺជាកន្លែងមួយដែលភ្ញៀវមិនដែលរំលងគឺជាខ្លោងទ្វារច្រកចូលផ្លូវមីខាងត្បូងហើយគឺជាខ្លោងទ្វារទន្លេអមបាទភ្ញៀវមកទីនេះតែងតែចុះធ្វើដំណើរដើម្បីថតយកនៅរូបភាពដ៏ស្រស់ស្អាតនៅពេលព្រឹកព្រលឹមហើយនៅប្រកាន់ដៃនេះសងខាងបានគេទៅភៀវទេសចរទាំងអន្តរជាតិទាំងជីវជាតិមកច្រើនមែនទែនហើយខែនេះជាខែភៀវដែលមិនសូវមកទេហើយខាងស្ដាំដៃនេះគឺជាខាងប្រកាន់ដៃនេះខាងយាកហើយខាងឆ្វេងនេះគឺប្រកាន់ដៃនេះខាងទេវតាភៀវមិនដែលរំលងទីឲ្យតែមកដល់ទីនេះសម្រាប់ភៀវអន្តរជាតិតែងតែចောက်ធ្វើដំណើរថតយករូបភាពតែស្អាតស្អាតហើយនឹងខ្លងទ្វារដ៏ធំស្គមស្កៃឈ្មោះទៅក្នុងប្រាសាទបាយ័នហើយព្រមមុខ4ញញឹមស្វាគមន៍ភ្ញៀវអន្តរជាតិគ្រប់ជីវជាតិដែរបាទនេះគឺជាភ្ញៀវដែលគាត់ចង់ដើរហើយឡានឬមួយក៏ទុកទុករបស់គាត់នៅរោងចាំនៅខាងក្នុងហើយគាត់ដើរហើយអ្នកភ្ញៀវខ្លះក៏គាត់បានទស្សនាម្ដងហើយគាត់ជិះចောက်ទស្សនាម្ដងទៀតក៏ជិះចូលក៏ទៅប្រាសាទបាយ័នតែម្ដងឬមួយក៏ទៅតាមផ្លូវទស្សនាប្រាសាទពងតូចឬមួយក៏វងធំហ្នឹងបាទបាទហ្នឹងគឺជាកន្លែងចំណតរថយន្តដែលបងប្អូន driver គាត់ទុកចតរងចាំជីវិតរបស់គាត់ចេញមកពីទស្សនានៅខ្លងទ្វារបាទគឺមានជីវិតច្រើនហើយមានបងប្អូនយើងចាំច្រើននៅទីនេះនេះគឺជាផ្លូវឆ្ពោះទៅប្រាសាទបាយ័នខាងក្នុងនេះគឺជាទឹកដីទីក្រុងអង្គរធំដែលយើងចូលមកដល់ទីក្រុងនេះដ៏ធំធំមែនទែនបាទនេះគឺផ្លូវឆ្ពោះទៅប្រាសាទបាយ័នហើយនៅសល់ចម្ងាយបន្តិចទៀតទៅដល់ហើយហើយខ្ញុំនិយាយគ្រប់ពីប្រាសាទបាយ័នបាទនេះទីនេះគឺជាប្រាសាទបាយ័នខ្ញុំបានចង់ទៅថតអត់ទៅទៅទស្សនាទីប៉ុន្តែខ្ញុំជិះជាវផ្លូវខាងក្រៅដើម្បីថតជួយរូបភាពនៅប្រាសាទទាំងមូលបាទយើងគិតថាខ្មែរយើងកែដល់ថានៅជាដឹកសម័យទៅតាមសម័យទៅធ្វើដល់ដៃប៉ុន្តែប្រាសាទគឺធំមែនទេតែយើងមិនដឹកសម័យដល់បាទប្រាសាទនេះគឺតាមឯកសារបានសរសេរថាគឺកសាងដោយព្រះបាទជ័យវរ្ម័នទី7គឺក្នុងរជ្ជកាលរបស់គាត់នឹងហើយកសាងនៅចុងសតវត្សរ៍ទី2បាទប្រាសាទគឺវិហារតប្រាសាទភ្នំមែនទែនហើយនេះគឺជាផ្លូវដែលព័ទ្ធជុំវិញប្រាសាទយើងអាចជិះវែលមើលទេសភាពប្រាសាទពីខាងក្រៅរំកាប់មកយើងចូលទៅទស្សនាប្រាសាទក៏បានដែរហើយទីនេះគឺជាទីក្រុងរបស់ធម្មកាលពីសម័យបុរាណដែលយើងបានស្គាល់ដល់បច្ចុប្បន្ននេះជាទីក្រុងមួយនេះនេះគឺជាផ្លូវច្រកទស្សនាវិហារជើងបាទនេះគឺជាចុងប្រាសាទមកគឺមានផ្លូវមួយចេញមកខាងជើងបាទហើយទៅមុខទៀតខ
ាងជើងនេះបាទទាំងផ្លូវនេះគឺជាកន្លែងផ្លូវទៅព្រលានធំរៃបាទនេះគឺជាដំរីដែលភ្ញៀវទេសចរគាត់ជួយជីកដើម្បីទៅមើលសត្វយន្តជួយសត្វយន្តខ្ញុំមិនទេបងផ្លែយើងអាចជួយដំរីបាទមកអាចជួលបានបាទទីនេះគឺខ្ញុំចង់បង្ហាញពួកអ្នកបងប្អូនខ្លះខ្លះទីនេះទីនេះការពិតតកាខ្ញុំក៏មានស្នាដៃនៅទីនេះខ្លះហើយក៏ចង់ឃើញតែស្នាដៃនៅទីនេះបងប្អូនយល់ហើយខ្លាចពីបទទេធ្វើជាមួយគ្រូជំនាញផ្សេងធ្វើហើយថាជាងណាធ្វើបាទគឺទីនេះគឺរបស់យើងម៉ែយើងធ្វើសាស្ត្របាទខ្ញុំចង់ថតបង្ហាញពួកបងប្អូនពីរូបតែប្រកាសថ្មីបាទបងប្អូនគឺជាប្រកាសថ្មីទេមិនមែនជាប្រកាសបុរាណទេតែនឹងជាប្រកាសថ្មីទីនេះគឺជាប្រកាន់ដៃខាងយាកបាទគឺធំធំមែនទេហើយតួខ្លួនខ្លះទៅក៏អត់មានប្រកាសគាត់ដោយសារថាយើងស្រុកយើងវាតាមរៃសង្គ្រាមពេកទៅមានពួកជនដែលមិនល្អគាត់បានលួចកាត់លួចអីយកទៅប្រើប្រាស់ទេនៅក្នុងរោងតែពីរត់ឃើញអមន្តាពីជាវកថ្មីសិនតែកាន់ថ្មីទេធ្វើក្នុងឆ្នាំ2016 2016ឯខ្លះក៏មានក្បាលដែលកេះដែលចាស់ទៅសល់ក៏ចាប់អារម្មណ៍ទៀងទាញរូបទៀតតែតាមពេលទៅវាស្អាតយ៉ាងមានតែនិយាយគំទៅស្អាតយ៉ាងមានគេរៀបបានមើលរូបទាំងអស់មកតែតាមតែមុខមាត់ផ្លែផ្លែដូចជាមានការអ្វីមួយទៅទៀងទាញយើងចំណាប់អារម្មណ៍របស់យើងឲ្យមើលម្ដងហើយម្ដងទៀតនៅក្នុងចិត្តហ្នឹងមើលរូបច្រើនហើយមានមុខផ្លែផ្លែតែមុខនេះរស់ដោយសារតែពីបុរាណវាទាំងរស់ផងដែរដូចបងសាច់ថ្មវាអត់ល្អតែនិយាយទៅគាត់ធ្វើក្រោយគាត់ជួយរកតាមទៅកាន់វីដេអូផ្សេងនឹងដើរបណ្ដាទៅកាន់វីដេអូកាន់ទូរស័ព្ទទៅមើលទៅវិញយើងជិះទូកចឹងទៅទៅបាទនេះទាំងអស់នេះគឺជាមុខថ្មីទាំងអស់កាច់ទៀតមួយនេះបងប្អូនមើលមុខអូទៅដូចមុំសម្រាប់តែទៅណាយត្រង់ទៅរស់នឹងយើងអនុរិទ្ធិកំពុងទីនមួយ
ើងជាចូលទៅកាន់តែខ្ញុំបាទជាពុទ្ធបាទទទួលក្រុមអត់សាស្ត្រ3នេះទៀតណាហើយនេះក្រុមបាយ័នក្រុមវាក្រុម4គឺពិតជាសាស្ត្រតែញញឹមគួរស្វាគមន៍ភ្ញៀវទេសចរគ្រប់ទិសទីដែលបានមកទស្សនានៅទីក្រុងកោហើយទីក្រុងកោធំនេះបាទបន្តពីមើលខាងយាហើយដែរខ្ញុំក៏លេខមកមើលខាងទេវតាវិញម្ដងបាទគឺជារូបទេវតាបាទនៅប្រកែកទេវតាហើយប្រកែកនឹងមើលយើងមើលក្នុងរូបធម៌ពីអូនចឹងគឺថាមានអរំតូចប៉ុន្តែមិនមែនតូចទេបាទតោះមកមើលចិត្ត1ម៉ែត្រដល់1ម៉ែត្រទៀតចិត្ត1ម៉ែត្រក្នុង90បាទគឺតលេអមមើលទៅទឹកថ្លាឆ្វង់ទៅគឺប្រកែកខាងទេវតាខ្ញុំផុតពីក្រោយទៅមុខវិញដោយសារតែខ្ញុំដើរពីមុខខាងខាងយាឥឡូវចេញទៅវិញគឺខាងទេវតាហើយចង់ថតផលិតយករូបភាពស្រស់ស្អាតនៅបង្កាន់ដៃក្រុមគ្នាទៅលេងអង្គហើយបងប្អូនគ្រប់គ្នាដែលនៅឆ្ងាយដែលបានមកទស្សនាហើយក៏ឬមួយក៏បងប្អូនដែលនៅក្រៅស្រុកនៅក្នុងស្រុកគេខ្លះក៏អត់បានស្គាល់ថាទីក្រុងកោនៅកន្លែងណាឬក៏មានអ្វីខ្លះហើយវីដេអូមានសំចររំលឹកដល់ពុកម៉ែបងប្អូនទីក្រុងរបស់អានទាំងអស់ទូទៅទាំងពិភពលោកដែលចង់ទៅចង់ស្គាល់ហើយថាអ្វីជារបស់ខ្មែរនិងជាតិខ្មែរសព្វសាតែម្ដងពិតៗហើយប្រកាសដែលធ្វើថ្មីទាំងនេះគឺជាខ្មែរយើងធ្វើផ្ទាល់មិនមែនជាជនបរទេសមកផ្ញើធ្វើទីពីខ្មែរយើងធ្វើជាជួលកសាងសាថ្មីម្ដងទៀតដើម្បីឲ្យមើលទៅមានសុខភាពកាន់តែស្រស់បាទនឹងគឺជាខាងទេវតាហើយយើងសម័យមើលអតីតកាលបើសិនជាប្រកាន់ដៃសងខាងនេះនៅទាំងអស់វិញទៅតាមបងប្អូនសាគិតសម័យនឹងជាស្រស់ស្អាតណាស់ហើយវាប្រហែលជាអាចដកអារម្មណ៍មិនចង់វិលត្រឡប់ទៅផ្ទះវិញដោយសារតែយើងមើលឲ្យសម័យវាតែតការធម៌រួមពន់តោនយកមកដាក់ត្រួតលើគ្នាឲ្យទំងន់ធំធំមែនទែនហើយអាចធ្វើបានយើងស្ទើរតែមិនគួរជឿថាយើងអាចធ្វើបានសោះបាទនេះគឺជាប្រកាសដែលធ្វើដាក់តថ្មីថ្មីម្ដងទៀតហើយមកមាត់បាក់បែកហ្នឹងគឺដោយសារតែប្រកាសដើមដែលគេរកឃើញបាក់បែកទៅបានធ្វើនៅពេលធ្វើថ្មីយើងត្រូវវាយឲ្យបានបែកបាក់ដូចនឹងរូបមុនដូចគ្នាដែរបាទនឹងជាប្រកាសថ្មីប្រកាសណាដែលនៅល្អនៅស្អាតយើងធ្វើចេញមកគឺនៅល្អនៅស្អាតដូចគ្នាប្រកាសណាដែលធ្វើបាននៅបានស្អាតគឺយើងធ្វើតាមបែកមុនបែកជាជាខាងទេវតាគឺមើលទៅឆ្ងាយឆ្ងាយទៅហើយខ្ញុំក៏បានរកថាចំនួនមានប្រមាណដែរខាងខាងជាស្ដេចមកបងផងតែប្រកបយើងដឹងនឹងច្បាស់ក៏ល្អដែរនេះនេះនេះបាល់ពេលតែខាងទីនព្រាត់ខាងនេះខាងទេវតាឯខាងខាងទីនខាងនេះបាទហើយនឹងយូវីដេអូរបស់ខ្ញុំចូលមកហើយបងប្អូនពីជាស្នាដៃរបស់ខ្មែរយើងពិតៗតាមរំលេចស្នាដៃហើយអាចកសាងមុខបរទេសដែលអាចឆ្លាក់ប្រកែកបន្តថ្មីទៀតបាទគឺជាជំនឿដែលតាមវិធីទីជំនុំ
ែរឥឡូវពុកម៉ែបងប្អូនក៏លេចមកមើលរូបថតជាសន្លាក់វិញម្ដងប្រហែលនេះគឺជារូបថតសន្លាក់ដែលខ្ញុំថតកាលដែលខ្ញុំនៅធ្វើកាលពីជិត10ឆ្នាំមុនបាទនឹងគឺជារូបថតសន្លាក់ដែលខ្ញុំបាទធ្វើផ្ទាល់ជាមួយនឹងក្រុមជាងរបស់ខ្ញុំផ្ទាល់ហើយនឹងគឺកាលនោះអត់ទាន់មានឯកសារថតជាវីដេអូដល់វិញថតសន្លាក់ហើយក៏ទុកឯកសារនឹងបានសល់ខ្លះមកដល់បច្ចុប្បន្ននេះហើយមានរូបជាច្រើនទៀតប៉ុន្តែបាត់បង់ឯកសារខ្លះបាទទីចុងក្រោយនេះសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនានឹងវីដេអូរបស់ខ្ញុំហើយក៏សូមជូនពុកម៉ែបងប្អូនឲ្យជួបតែក្តីសុខចម្រើននិងរស់ស៊ីទទួលទានបាននិងធ្វើអ្វីៗបានសម្រេចគ្រប់កិច្ចការបាទសូមអរគុណសូមជម្រាបលា